សួស្តីអ្នកនរស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំវីរៈបោហើយថ្ងៃនេះខ្ញុំនឹងធ្វើការនិយាយតាក់ទងទៅនឹងទូរស័ព្ទមួយគឺទូរស័ព្ទ Sony Xperia XZ2 ហើយខ្ញុំលើកយកវាមកដោយសារវាជាទូរស័ព្ទមួយដែលនៅតែមានចំណុចពិសេសជាច្រើនហើយនឹងតម្លៃសមរម្យហើយខ្ញុំក៏បានជ្រើសរើសយក5ចំណុចនោះជាចំណុចផ្ទាល់ខ្លួនរបស់ខ្ញុំដែលខ្ញុំគិតថាវានៅតែធ្វើការបានល្អទៅលើ5ចំណុចហ្នឹងហើយខ្ញុំនឹងធ្វើការនេះតែលើវាហើយខ្ញុំនឹងធ្វើការនិយាយទៅកាន់អ្នកទាំងអស់គ្នាថាតើចំណុចហ្នឹងវានៅតែល្អប្រើប្រាស់នៅពេលបច្ចុប្បន្ននេះគិតដែរឬអត់អូខេឥឡូវយើងទៅទស្សនាទាំងអស់គ្នាថា Sony Xperia XZ2 នៅតែធ្វើការបានល្អដោយអ្វីដែលខ្ញុំរំពឹងទុកដែរឬយ៉ាងណាអូខេទៅទស្សនាទាំងអស់គ្នា Let's go អូខេអ្នកទាំងអស់គ្នា5ចំណុចដែលខ្ញុំបានលើកឡើងខាងលើនោះគឺមានដូចជាទី1គឺស្រួលគ្រានិង solution ទី2គឺកាមេរ៉ាទី3គឺ performance ទី4គឺតាក់ទងទៅនឹង speaker ហើយនិងទី5គឺតាក់ទងទៅនឹង battery គឺថ្មនឹងតែម្ដងដោយខ្ញុំគិតថាចំណុចទាំងនោះគឺជាចំណុចសំខាន់មែនទែនសម្រាប់អ្នកទាំងអស់គ្នាហើយជាពិសេសគឺខ្ញុំតែម្ដងដោយខ្ញុំឃើញថាទូរស័ព្ទពីច្រើនខ្ញុំទិញមកគឺខ្ញុំទិញមកគឺសម្រាប់លេងហ្គេមថតរូបកម្លាំងថ្មបានយូរគឺតែល្អហើយមួយទៀតគឺការស្ដាប់តន្ត្រីហើយមួយទៀតគឺការទស្សនាវីដេអូនៅលើ YouTube ដូច្នេះទាំង5ចំណុចនេះគឺវាពិសេសមែនទែនហើយអ្នកទាំងអស់គ្នាដែលទិញទូរស័ព្ទមួយទឹកក៏ត្រូវតែជ្រើសរើសនៅចំណុចទាំង5នោះគឺវាជាចំណុចដែលជាចំណុចល្អសម្រាប់អ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាទិញខុសក៏វាខុសតាមនឹងតែបើអ្នកទាំងអស់គ្នាអាចនឹងសម្លឹងនៅឃើញចំណុចទាំង5ហ្នឹងវានឹងធ្វើឲ្យគ្នានឹងទិញបានទូរស័ព្ទមួយដែលអែមហើយល្អហើយមានតម្លៃសមរម្យទៀតផងនឹងហើយអ្នកនរគ្នាឥឡូវយើងចូលដល់ចំណុចទី1តាក់ទងនឹងរូបរាង design និង solution តាក់ទងទៅនឹងអេក្រង់វាខ្ញុំគិតថារូបរាងរបស់វាគឺជាទូរស័ព្ទមួយដែលមានរូបរាងមូលនៅខាងក្រោយរាងប៉ោងនៅខាងក្រោយហើយសុំពុតទៅវិញផ្កាដោយអាលុយញោមវាពិតជាធ្វើឲ្យយើងមានភាពងាយស្រួលកាន់វាយ៉ាងក្រាស់ដែរយើងក្រាស់អញ្ចឹងទៅវាយ៉ាងស្រួលកាន់ជាង Sony Xperia XZ3 បើ Sony Xperia XZ3 វិញហ្គេមគៀនគឺយ៉ាងស្ដើងតូចហើយមានអារម្មណ៍ថាពិបាកកាន់មែនតើនៅពេលដែលខ្ញុំបានទៅកាន់វាផ្ទាល់ហើយដល់ពេលយើងទៅកាន់វាផ្ទាល់អញ្ចឹងពិបាកកាន់ហើយដល់យើងមកកាន់ Sony Xperia XZ2 វិញធ្វើឲ្យយើងមានអារម្មណ៍ថាស្រួលកាន់មែនតើហើយវាធ្ងន់មែនតើដល់កាន់ Sony Xperia XZ3 មានអារម្មណ៍ថាស្រាលហាក់សូវធ្ងន់ដូចជា Sony Xperia XZ2 ទេហើយក៏តែអេក្រង់ Xperia XZ2 វានៅរៀងស្ទើរជាងរៀងអត់សូវស្អាតជាងហើយ solution វាក៏រៀងខ្សោយជាង Sony Xperia XZ3 ផងដែរយើងនិយាយតាក់ទងទៅនឹងសូមផុតជុំវិញរបស់វាដែលយើងអាចនឹងឃើញថាវាជាសូមអាលុយញោមហើយនៅផ្នែកខាងស្ដាំរបស់ហើយសូមរបស់វាយើងអាចឃើញនៅប៊ូតុងបិទបើកសំឡេងហើយនិងប៊ូតុងចាក់សោនៅផ្នែកខាងក្រោមបន្តិចនៅផ្នែកខាងស្ដាំដូចគ្នាយើងអាចឃើញប៊ូតុងកាមេរ៉ាដែលយើងអាចងាយស្រួលក្នុងការថតភ្លាមលើយកតែម្ដងចំណែកឯផ្នែកខាងក្រោមវិញអ្នកទាំងអស់គ្នានឹងឃើញរុន USB Type C ហើយនឹងរុន mic មួយចំណែកឯផ្នែកខាងលើអ្នកទាំងអស់គ្នានឹងឃើញកន្លែងដាក់ SIM card ហើយនឹងដាក់ SD card ហើយនឹង mic មួយផងដែរចំណែកផ្នែកខាងឆ្វេងវិញអ្នកទាំងអស់គ្នាគឺថាអត់មានអីទេគឺទៅទេ light តែម្ដងហ្នឹងហើយអ្នកទាំងគ្នាឥឡូវយើងមកនិយាយតាក់ទងទៅនឹង solution របស់អេក្រង់របស់ Sony Xperia XZ2 វិញម្ដងដោយខ្ញុំគិតថា solution Full HD Plus របស់ Sony Xperia XZ2 ខ្ញុំគិតថាប៉ុណ្ណឹងល្អហើយព្រោះថាពេលបច្ចុប្បន្ននេះអ្នកនរគ្នាតែងតែគិតថាលឺទៅដល់ 4K ឬក៏ 8K តាក់ទងនឹងទូទួលអីចឹងទៅឥឡូវកាមេរ៉ាឥឡូវគឺអាចថតដល់ 8K នោះហើយប៉ុន្តែសម្រាប់ខ្ញុំវិញខ្ញុំគិតថាត្រឹមតែ Full HD គឺវាច្បាស់ពេកហើយសម្រាប់ខ្ញុំដោយសារតែពេលខ្លះអ៊ីនធឺណិតយើងមិនអាចអូសទៅដល់ 4K បានទេនៅពេលដែលយើងមើលវីដេអូអីមួយនៅក្នុង YouTube ឬនៅក្នុង website រឿងផ្សេងៗអញ្ចឹងទៅយើងអាចមើលត្រឹមតែ Full HD ហើយច្បាស់ហើយអ៊ីនធឺណិតនៅស្រុកខ្មែរយើងឬក៏តាមតំបន់មួយគឺថាFull HD គឺអាចអូសបានរលូនបើថាឡើងដល់ 4K អីគឺថាពិបាក
ធ្វើការអូសមែនតើ so អេក្រង់ត្រឹមតែ Full HD របស់ Sony Xperia XZ2 ខ្ញុំអាចទទួលយកបានសម្រាប់ខ្ញុំហើយអ្នកទាំងអស់គ្នាខ្ញុំក៏គិតថាអ្នកទាំងអស់គ្នាអាចទទួលយកបានដូចគ្នាព្រោះថា Full HD វាមិនអនពេកទេនៅពេលបច្ចុប្បន្ននេះគឺវាល្មមហើយថាធន់កណ្ដាលចុះហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវនេះយើងនឹងមកធ្វើការនិយាយតាក់ទងទៅនឹងកាមេរ៉ារបស់ Sony Xperia XZ2 វិញម្ដង Sony Xperia XZ2 គឺមានកាមេរ៉ាខាងមុខមួយគ្រាប់និងខាងក្រោយមួយគ្រាប់ដូចគ្នាប៉ុន្តែកាមេរ៉ាខាងមុខគឺមានទំហំ5 megapixel និងអាចថតវីដេអូបានរហូតដល់ Full HD 30 frame ហើយនិងកាមេរ៉ាខាងក្រោយគឺមានទំហំ19 megapixel ដែលអាចថតដល់ 4K 30 frame និងអាចថតវីដេអូ slow motion រហូតដល់ Full HD 960 frame ហើយនោះពិតជាអស្ចារ្យមែនទេខ្ញុំសូមសរសើរកាមេរ៉ាវាហើយឥឡូវនេះយើងនឹងធ្វើការនិយាយតាក់ទងទៅនឹងរូបភាពដែលថតចេញដោយកាមេរ៉ាខាងក្រោយរបស់ Sony Xperia XZ2 តាមការទស្សនាដោយភ្នែកផ្ទាល់របស់ខ្ញុំ Sony Xperia XZ2 គឺថាចាប់ពណ៌បានល្អគ្រាន់បាទដែរនៅពេលបច្ចុប្បន្ននេះហើយជាពិសេសគឺពេលយើងថតរបៀបថាថតចិត្តយើងអាចយកទូរស័ព្ទហ្នឹងទៅអ្វីដែលយើងចង់ថតទៅវាអាចចាប់បានអេមដែរប៉ុន្តែនៅពេលដែលយើង zoom ចេញមកគឺថាវារៀងបែកបន្តិចទូរស័ព្ទ Sony រៀង zoom ទៅរៀងបែកតែម្ដងតែបើខ្ញុំធ្លាប់ប្រើ Google Pixel ហ្នឹងពេលយើងថតចិត្តហៅថា macro ថតចិត្តទៅពេលខ្លះ zoom គឺថា zoom មកវាបែកទេយើងប្រើ HDR Plus អញ្ចឹងទៅប៉ុន្តែបច្ចុប្បន្ននេះខ្ញុំឃើញថា HDR Plus នៅ Google Pixel 2Pixel បច្ចាគឺដូចជាបាត់ហើយអត់ឃើញមានទៀតទេខ្ញុំអត់ដឹងថាយ៉ាងម៉េចទេហើយនិយាយតាក់ទងមួយទៀតគឺកាមេរ៉ាខាងក្រោយហ្នឹងគឺថាថតវាពេលថតរៀងចាំងថ្ងៃទីទៅវារៀងបែកបន្តិចបែកវាថាវារៀងឃើញផ្លាតចេញមកវាអត់សូវទំនងទេតែបើថាពលឺថ្ងៃដែលមិនចាំងខ្លាំងវាអាចថាថតទៅច្បាស់រៀងមកដិតស្អាតមែនទេសម្រាប់ខ្ញុំដែលខ្ញុំមើលដោយភ្នែកផ្ទាល់តែម្ដងហើយឥឡូវនេះអ្នកនរគ្នាទៅទស្សនាវីដេអូខាងមុខនិងវីដេអូខាងក្រោយដែលខ្ញុំថតចេញដោយខ្ញុំផ្ទាល់ថាតើវាយ៉ាងម៉េចដែរអញ្ចឹងណាអូខេហ្នឹងហើយអ្នកនរគ្នាឥឡូវខ្ញុំកំពុងតែថតនៅលើកាមេរ៉ាទូរស័ព្ទរបស់ខ្ញុំគឺ Sony Xperia XZ2 គឺកាមេរ៉ាខាងមុខរបស់វាគឺបានចាប់បានត្រឹមតែ1080 frame ទេហើយឥឡូវនេះខ្ញុំកំពុងនៅក្នុងហាងដូច្នេះវាអាចជាមានពលឺគ្រប់គ្រាន់ខ្លះអត់ខ្លះយ៉ាងហើយអ្នកនរគ្នាអាចមើលខាងក្រោយបានបែកមែនទែននៅខាងផ្នែកខាងក្រោយបាទហើយមុខខ្ញុំក៏អត់សូវរៀងស្រស់ប្រហែលដែរមើលទៅរៀងអត់ដូចរូបពិតរបៀបថាចេញជារូបអីផ្សេងណាវាអត់ម្ដងឥឡូវខ្ញុំចូលដល់រៀងងឹតតិចឯងពលឺអត់សូវគ្រប់គ្រាន់ទេអានេះគឺពលឺភ្លើងនៅខាងលើញ៉ាំអ្នកនរគ្នាអាចឃើញបានហើយកាមេរ៉ាពីមុខរបស់ Sony Xperia XZ2 ហ្នឹងហើយតើអ្នកនរគ្នាគិតយ៉ាងម៉េចដែរទៅលើកាមេរ៉ាមួយនេះបាទហើយខ្ញុំដើរយ៉ាងញ័រដែរហើយចាំមើលថាតើកម្រិតនៃការញ័រហ្នឹងវាយ៉ាងម៉េចយ៉ាងម៉ាអ្នកនរគ្នាអាចនឹងឃើញនៅក្នុងវីដេអូនេះបានហើយឥឡូវនេះគឺកាមេរ៉ា Sony Xperia XZ2 គឺខ្ញុំបានចេញមកខាងផ្នែកខាងក្រៅហើយគឺវាមានពលឺគ្រប់គ្រាន់តែអ្នកនរគ្នាអាចឃើញសាច់មុខខ្ញុំបានសាច់មុខពេញវាឃើញមុខរៀងដូចរបៀបថាដូចឃើញភ្នែកផ្ទាល់តែម្ដងមកដល់នៅក្នុងបន្ទប់នេះគឺថាដូចនៅក្រៅចេះទេយើងមើលទៅយើងស្លេកយើងវាអត់មានពលឺគ្រប់គ្រាន់យ៉ាងណាឥឡូវយើងចេញក្រៅមានពលឺថ្ងៃគ្រប់គ្រាន់ទៅមើលទៅអូខេឃើញមុខឃើញច្បាស់ឡើងឃើញខាងក្រោយច្បាស់ឡើងតែម្ដងណាអ្នកនេះគិតយ៉ាងម៉េចដែរចំពោះកាមេរ៉ាមួយនេះកាមេរ៉ា Sony Xperia XZ2 ឡើងនៃ Xperia XZ1 មក Full HD 30 frame អូខេថ្ងៃនេះនេះគឺជាវីដេអូ Full HD 60 frame នេះគឺជេកបាទជេកយ៉ាងពណ៌តាមខ្ញុំមើលក្នុងភ្នែកផ្ទាល់ថានៅក្រៅរៀងលឿងនៅក្នុងនេះអត់សូវលឿងខ្លាំងទេហើយ60 frame តែបើខ្ញុំ convert វីដេអូទៅវីដេអូខ្ញុំ convert នៅទូរស័ព្ទខ្ញុំថតដោយ Sony Xperia 1 ទេហើយនេះថតរបៀបថាថតវីដេអូហ្នឹងគឺដោយ Sony Xperia 1 ប៉ុន្តែកាត់ក៏នៅក្នុង Xperia 1 ដូចគ្នាឥឡូវកំពុងថតដោយ Sony Xperia XZ2 ហើយ60 frame តែដល់កាត់ convert ហើយគឺនៅសល់តែ30 frame វិញទេ so អ្នកអាចឃើញបានអាចឡើងមកមើលខាងក្រៅមកមើលខាងក្រៅនៅខាងក្រៅភ្នែកឃើញអញ្ចឹងបាទ
ពេញបែបហ្នឹងឥឡូវខ្ញុំឲ្យទៅមើលកន្លែងទៀតនេះអាចមកឃើញនេះសាច់មាន់យើងអាចជួមកចិត្តបានមើលទៅអូខេហ្នឹងហើយ Full HD ហ្នឹងហើយអ្នកនរគ្នាឥឡូវយើងមកនិយាយតាក់ទងនឹង performance របស់ Sony Xperia XZ2 វិញម្ដងចា Sony Xperia XZ2 កាចេញពីឆ្នាំ2018គឺវាប្រើ Android 8 Oreo បន្ទាប់មកឥឡូវនេះគឺវាអាចបឡើងបានដល់ Android 10 ហើយចា Android 10ហើយវាមាន RAM 4G និងមានប្រើប្រទេស chip Snapdragon 835ចាខ្ញុំគិតថា RAM ប៉ុណ្ណេះហើយ chip ប៉ុណ្ណឹងនៅពេលបច្ចុប្បន្ននេះគឺនៅតែធ្វើការបានល្អជាពិសេសគឺថាខ្ញុំបានធ្វើការតេស្តទៅលើ game មួយចំនួនហើយនឹងជាពិសេសខ្ញុំបានលេង game ប៉េះជា game ដែលខ្ញុំចូលចិត្តលេងមែនតើហើយខ្ញុំលេងវាច្រើនប្រកួតគឺថាអត់មានក្តៅទេខ្ញុំលេង10ប្រកួតជាប់គ្នាតែម្ដងនេះទាំងអស់គ្នាហើយ game ប៉េះគឺថាមួយហ្គេមគឺលេងរបៀបលេងមកចប់ការប្រកួតយកតែម្ដងគឺក្នុង10នាទីជាងឯនោះអ្នកនរគ្នាសំខាន់អត់ថ្មក៏រៀងគ្រាន់បើហើយកម្លាំងម៉ាស៊ីនក៏នៅតែ Osmo ដដែលហើយជាពិសេសគឺថាអត់ងាយឡើងកម្ដៅទេគឺអត់ងាយឡើងកម្ដៅតែខ្ញុំសូមសរសើរត្រង់ណាមួយខ្ញុំឆ្ងល់តែមែនតើថាវាអាចធ្វើការបានល្អហើយអត់ឡើងកម្ដៅខ្ញុំពិតជាសរសើរវាមែនតើខ្ញុំមិននឹកស្មានដល់ថាថ្នាក់ហ្នឹងហើយវាចេះរយៈពេល73ឆ្នាំហើយតាំងពី2018ឡើយចុងឆ្នាំ2020ហើយពិតជាធ្វើបានល្អមែន Sony Xperia XZ2 ហើយអ្វីដែលធ្វើឲ្យខ្ញុំកត់សម្គាល់មួយទៀតនោះគឺថាតកតងទៅនឹងការយើងប្រើកម្មវិធីច្រើនក្នុងពេលតែមួយឬរបៀបថាយើងប្រើកម្មវិធីបើកចោលឬថាបើកកម្មវិធីឥឡូវ YouTube Facebook ឬក៏កម្មវិធីផ្សេងអ៊ីនធឺណិតអីគឺថាវានៅតែអត់មាន frame តាក់នៅទៀតទេគឺថាវា Osmo ដដែល RAM 4G ហើយ Snapdragon 835នោះនៅតែធ្វើការបានល្អនៅលើ Sony Xperia XZ2 ដដែលឥឡូវគឺយើងចូលដល់ចំណុចមួយទៀតតាក់ទងទៅនឹង speaker របស់ Sony Xperia XZ2 តាមការស្ដាប់តាមគិតរបស់ខ្ញុំហើយ Sony Xperia XZ2 គឺមាន speaker 2គ្រាប់គឺខាងមុខទាំង2គ្រាប់ជា speaker stereo វាបានឮខ្លាំងមែនទែនវានៅតែធ្វើការបានល្អហើយការស្ដាប់តន្ត្រីរបស់ខ្ញុំគឺថាវានៅតែអេមែនទែនឥឡូវអ្នកនរគ្នាអាចទៅស្ដាប់វាបន្តិចទៅថាវាយ៉ាងណាដែរណាអូខេយើងចូលដល់ចំណុចចុងក្រោយគឺចំណុចទី5តាក់ទងទៅនឹង battery គឺហៅថ្មខ្ញុំនិយាយត្រង់ចេញពីចិត្តរបស់ខ្ញុំដែលខ្ញុំបានប្រើមួយរយៈមកនេះថ្មរបស់ Sony Xperia XZ2 គឺនៅធ្វើការបានល្អនិងធ្វើការបានល្អរបៀបម៉េចគឺថាវាកាន់ថ្មវាអាចកំដរយើងរយៈពេល5ម៉ោងបានអ្នកនរគ្នាជាពិសេសគឺថាបើទុកចោលវិញយកប្រើអី2-3ថ្ងៃអត់ទាន់អស់ថ្មសាក 100% ទុកចោលខ្ញុំទុកចោលមួយថ្ងៃពេញអស់តែ 3% ទេណាដល់សល់ 97% នោះពិតជាធ្វើការបានល្អមែនទែនអាហ្នឹងយើងអត់ប្រើនិយាយពីថាយើងអត់ប្រើបើយើងប្រើវិញក៏ឲ្យងាយស្រួលដែរខ្ញុំគិតថាចេះទូរស័ព្ទមួយទឹកនេះពិតជាធ្វើឲ្យខ្ញុំមានអារម្មណ៍អូពិតជាអេមែនទែនហើយខ្ញុំធ្លាប់ទិញវាពីមុនមកដែរគឺថា2018ខ្ញុំបានទិញវាម្ដងរួចមកហើយក៏ខ្ញុំបានលក់វាទៅវិញបន្ទាប់មកខ្ញុំគិតថាអូវានៅតែធ្វើការបានល្អខ្ញុំក៏គិតថាអូតម្លៃ110ជាងហ្នឹងខ្ញុំគិតថាទិញយកមកសាក់ធ្វើវីដេអូតាក់ទងនឹងវាម្ដងទៀតទៅមើលហើយធ្វើតេស្តលើវាតេស្តគ្រប់បែបយ៉ាងគឺថាថ្មនៅតែធ្វើការបានល្អនិងកម្មវិធីផ្សេងៗគឺតែនៅតែ smooth រលូនដដែលអ្នកនរគ្នាហ្នឹងហើយអ្នកនរគ្នាជាចំណុចចុងក្រោយតាក់ទងនឹង5ចំណុចទាំងអស់ហ្នឹងជាចុងក្រោយមកនេះគឺខ្ញុំចង់និយាយថាទូរស័ព្ទមួយគ្រឿងនេះគឺថាវានៅតែល្អសម្រាប់អ្នកទាំងអស់គ្នាវាក៏នៅមានចំណុចដែលអត់ល្អមួយចំនួនដែរចំណុចអត់ល្អមួយនោះគឺតាក់ទងនឹងកាមេរ៉ាវាអត់សូវធ្វើការ
ban lọ khang nó tê về là móm mà ai thọt tụ bán giống như người ta về này stern tí ở đây hay một chiếc tệ to từ ca xạ small thì chán Sony xạ small sơ lươn khai yeah nhưng nẻo ná có đắng này tha Sony xạ small sơ lươn khai dạ p lo pi mong chiên rồi còn mong mong khe yeah chẳng vì nó mình chụp nói pin nó kiểu stern tí gì tập ban na cảm nó cứ tha ok tại mà đó ai crown speaker ai cứ tha performance ai cả ru bò tại mà đó mà nói video nó cứ miệng bên này đấy ở cô này ở này bạn cho tôi video mình đi dưới này chút cái này nữa video còi tiệt ok bye bye peace